បាទយើងចូលមកដល់មេរៀនទី2នៅជំពូកទី3ដែលនិយាយអំពីសរីរាង្គវិញ្ញាណអញ្ចឹងនៅក្នុងជំពូកនេះខ្ញុំចែកជា2ទៅដើម្បីវារៀងវែងបន្តិចអញ្ចឹងយើងចូលមកកាន់មេរៀនរបស់យើងគេថាប្រព័ន្ធប្រសាទគឺឆ្លើយតបទៅនឹងព្រឹត្តិការណ៍ផ្សេងៗនៅជំនាញខ្លួនយើងបាទចំពោះសរីរាង្គវិញ្ញាណរបស់មនុស្សគឺមាន5យើងគិតទៅមាន5មានចក្ខុវិញ្ញាណសោតវិញ្ញាណខៀនវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណបាទចក្ខុវិញ្ញាណនឹងគឺការមើលឃើញបាទគឺភ្នែកសោតវិញ្ញាណត្រចៀកខៀនវិញ្ញាណគឺច្រមុះបាទជីវហាវិញ្ញាណគឺអណ្តាតហើយនឹងកាយវិញ្ញាណគឺការរាងកាយស្បែកយើងនឹងបាទយើងមើលចំណុចទី1យើងរៀនអំពីចក្ខុវិញ្ញាណបាទគេថាភ្នែកជាសរីរាង្គកំហើញវាផ្ដល់ព័ត៌មានជាង 80% เนาะបាទដែលទទួលបានពីព័ត៌មានខាងក្រៅអញ្ចឹងយើងអាចមើលព័ត៌មានខាងក្រៅតាមភ្នែកបាទភ្នែកមាននីតិប្រមូលផ្ដុំកាមរស្មីនៅជុំវិញខ្លួនយើងបាទអញ្ចឹងកម្រកំហើញនឹងគឺបានឃើញដោយសារកាមរស្មីអញ្ចឹងហើយនៅពេលដែលអត់មានកាមរស្មីយប់ឡើងគឺងងឹតបាទគូក្បាលចាប់យករូបភាពពីភ្នែកខាងឆ្វេងនិងភ្នែកខាងស្ដាំហើយសំយោគបញ្ចូលគ្នាជារូបភាពតែមួយបាទអញ្ចឹងទោះបីជាយើងមានភ្នែកពីរមែនប៉ុន្តែគូក្បាលអាចយកព័ត៌មានពីរនឹងយកមកផ្ទុកផ្ទៀងគ្នាហើយបង្កើតបានជារូបភាពថ្មីមួយបាទដែលផ្ដល់នៅកំហើញវិមាត3បែបនិងសម្រាប់ធ្វើការវិនិច្ឆ័យពីប្រវែងទំហំនៃរូបភាពមួយនោះបាទតម្រងរបស់ក្របភ្នែកគឺយើងមានរាងស្វាអង្កត់ផ្ចិត 2.5 សង់ទីម៉ែត្រដែលស្ថិតនៅក្នុងប្រឡោះភ្នែកនៃរលាក្បាលបាទតាមពិតរលាក្បាលយើងមានប្រឡោះមួយសម្រាប់ដាក់ក្របភ្នែកបាទក្របភ្នែករបស់មនុស្សមាន3ស្រទាប់បាទគឺ Clearotic, Keroid, Retin និងស្រោបដោយមជ្ឈដ្ឋានថ្លាបាទបាទយើងមើលបញ្ជាក់ទៀតពីស្រទាប់នីមួយៗនឹងបាទបាទភ្នាក់ក្របភ្នែកភ្នាក់ក្របភ្នែកយើងមើលក្លូរ៉ូទិកក្លូរ៉ូទិកជាស្រទាប់ក្រៅហើយមានពណ៌សបាទក្រាស់រឹងស្វិតបាទហើយភ្នែកខាងមុខស្រទាប់ឡើងប៉ោងថ្លាគឺគេហៅថាជាកោននេះបាទកោននេះមានលក្ខណៈកោងជាងស្រទាប់ភ្នែកទាំងមូលដែលវាមានតួនាទីសម្រាប់ពាត់បាទវាកោងនឹងគឺដើម្បីពាត់កាមរស្មីឲ្យចូលទៅក្នុងភ្នែកបាទរួមជួបគ្នានៅកន្លែងតែមួយបាទនៅលើរេទីនកូរ៉ូអ៊ីតគឺជាស្រទាប់នេះសម្បូរទៅសរសៃឈាមបាទសម្បូរទៅដោយសរសៃឈាមដែលដឹកនាំសម្រាប់វាដូចនឹងសរសៃឈាមនៅក្នុងខ្លួនយើងអញ្ចឹងគឺវាដឹកនាំសារធាតុចិញ្ចឹមនិងអុកស៊ីសែនដល់ស្រទាប់រេទីននឹងទ្រទ្រង់ទៅសីតុណ្ហភាពនឹងជាតិពួរថ្នោតតាមពិតជាតិពួរថ្នោតដែលមាននៅក្នុងភ្នែកយើងគឺជាបាទបង្ការការជាត្រឡប់វិញនៃពន្លឺនៅក្នុងក្របភ្នែករបស់យើងបើមិនអញ្ចឹងទេពេលយប់ឡើងពេលយើងឈួរភ្លើងទៅភ្នែកយើងចាប់ផ្ដើមឡើងពន្លឺមកហើយបាទដោយសារមានជាតិពួរថ្នោតអញ្ចឹងពន្លឺអត់ចាញ់មកទេបាទកែវភ្នែកគឺចងភ្ជាប់នឹងអង់ស៊ីលីយ៉ាបាទអង់ស៊ីលីយ៉ាគឺជាសាច់ដុំរលីងដែលស្ថិតនៅជុំវិញភ្នែកដោយសរសៃចំណងបាទប្រសៃភ្នែកជាសាច់ដុំរលីងបាទចំណែកសរសៃភ្នែកគឺជាសាច់ដុំរលីងដែលបង្កើតពីស្រទាប់កូរ៉ូអ៊ីតផ្នែកខាងមុខនៃភ្នែកបាទព្រមទាំងមានជាតិពណ៌បាទអញ្ចឹងប្រសៃភ្នែកយើងក៏ឲ្យជាតិពណ៌ដែរអ្នកខ្លះមានពណ៌មានប្រសៃភ្នែកព
ពួកខៀវបាទអឺពួកខាងប្រទេសដែលត្រជាក់គឺកសិភ្នែករបស់គាត់អាចមានពួកខៀវបាទនៅកណ្ដាលប្រស្រ័យភ្នែកមានរន្ធចំហមួយយើងហៅថារន្ធប្រស្រ័យបាទរន្ធប្រស្រ័យនឹងគឺរីកធំនៅពេលដែលពលឺខ្សោយនិយាយទៅគឺពេលយប់ហើយរួមតូចនៅពេលពលឺខ្លាំងបាទហើយត្រួតពិនិត្យដោយប្រព័ន្ធប្រសាទស្វ័យប្រវត្តិបាទចំពោះរេទីនវិញរេទីនគឺជាស្រទាប់នៅក្នុងម្ងអស់នៃក្រពភ្នែកហើយនឹងជាថ្មរស់ទៅនឹងពលឺបាទថ្មពលឺគឺមានកោសិកា2បែបបាទគឺកោសិកាកោននិងកោសិកាដំបងបាទធូរីគឺជាតំបន់ដែលរស់នឹងពលឺជាងគេនៅលើស្រទាប់រេទីននឹងបាទដែលបង្កឡើងពីកោសិកាកោននិងកោសិកាដំបងដដែលនឹងបាទហើយចំណុចខ្វាក់វិញចំណុចខ្វាក់គឺជាកន្លែងដែលសរសៃឈាមនិងសរសៃប្រសាទភ្ជាប់គ្នានឹងក្រពភ្នែកបាទចំណុចនេះគឺគ្មានកោសិការស់នឹងពន្លឺទេហើយវាមិនផ្ដល់ព័ត៌មានទៅឲ្យគូក្បាលដែរបាទកន្លែងផ្សេងពីរេទីនបាទពីព្រោះវាអត់មានកោសិការស់ពន្លឺយើងមើលរូបផ្គុំរបស់វាបាទគឺយើងមើលអង់ស៊ីលីយេបាទអង់ស៊ីលីយេគឺនៅកន្លែងនេះសម្រាប់ចងកែវភ្នែកប្រសកែវភ្នែកនិងប្រស្រ័យភ្នែកនឹងទៅនឹងក្រពភ្នែកហើយយើងមានប្រស្រ័យភ្នែកនិងរន្ធប្រស្រ័យភ្នែកហើយខាងមុខនឹងគឺកនេសម្រាប់ពត់កាមរស្មីហើយនឹងចំណុចកលែងទាំងអស់នឹងគឺយើងហៅថាកែវភ្នែកនិងសរសៃចំណងសម្រាប់ចងកែវភ្នែកទៅនឹងអង់ស៊ីលីយេបាទតែអញ្ចឹងនៅផ្នែកខាងក្រោយវិញគឺយើងរាប់តាមរេទីនបាទរេទីនគឺយើងដឹងហើយគឺសម្រាប់ទទួលពន្លឺហើយមានកូរ៉ូអ៊ីតជាសរសៃឈាមបាទក្លេរ៉ូទិកគឺស្រទាប់ស្រោបពីខាងក្រៅនឹងហើយមានសរសៃឈាមរេទីនអាសរសៃឈាមរេទីនសម្រាប់ទទួលយកសារធាតុចិញ្ចឹមអីហ្នឹងនិងសរសៃអុបតិកកន្លែងហ្នឹងគឺសរសៃឈាមនិងសរសៃអុបតិកគឺសម្រាប់សរសៃអុបតិកគឺសរសៃដែលនាំអាំងភ្លុចប្រសាទនៃរបបកំហើញនឹងដើម្បីទៅកាន់គូក្បាលធ្វើការបកប្រែហើយនឹងចំណុចខ្វាក់នៅកន្លែងប្រសពគ្នាកន្លែងនេះនឹងស្នាមលឿងបាទស្នាមលឿងគឺជាកន្លែងដែលកោសិកាមួយបាទនៅក្នុងនឹងគេបញ្ជាក់យកមើលខាងក្រោមមានការបញ្ជាក់អត់ថាតើស្នាមលឿងអត់ទេបាទជាងចាំមើលចាំពេលក្រោយខ្ញុំនឹងរកជូនបាទមជ្ឈដ្ឋានថ្លាបាទចំពោះមជ្ឈដ្ឋានថ្លាគឺកែវភ្នែកមានផ្នែកថ្លាទន់បាទហើយកែវភ្នែកភ្ជាប់ទៅនឹងអង្គអង្គស៊ីលីយេដោយសរសៃចំណងបាទហើយឃ្លុបក្របភ្នែកចំពោះឃ្លុបក្របភ្នែកយើងចែកជា3គឺចាប់ពីផ្នែកខាងមុខទៅខាងក្រោយគឺមានភ្នែកនៃភ្នែកគឺយើងរាប់តាមកនេបាទអ៊ុយម៉ោទឹកនិងអ៊ុយម៉ោខុនអាហើយយើងមើលអ៊ុយម៉ោទឹកគឺផលិតដោយសរសៃបដូដែលនៅក្នុងអង់ស៊ីលីយេតអង់ស៊ីលីយេលវាមានតួនាទីរក្សាលំនឹងនៅក្នុងឃ្លុបក្របភ្នែកបាទរក្សាលំនឹងបាទហើយចំពោះអ៊ុយម៉ោខុនគឺផលិតដោយអង់ស៊ីលីយេលនឹងផ្ដល់ជាសារធាតុចិញ្ចឹមបាទទី1មានតួនាទីអ៊ុយម៉ោទឹកគឺមានតួនាទីរក្សាលំនឹងហើយអ៊ុយម៉ូខុនផ្ដល់ជាសារធាតុចិញ្ចឹមសម្រាប់ក្រពភ្នែកនិងស្រទាប់រេទីនហើយក៏វាផ្ដល់នូវភាពរឹងមាំដល់ភ្នែកនិងការពារភ្នែកពីសម្ពាធខាងក្រៅជាដើមបាទជាមើលចំណុចបន្តទៀតនិយាយអំពីសរីរាង្គឧបសម្ព័ន្ធបាទយើងមានសរីរាង្គការពារ
មានផ្នែកផ្សេងផ្សេងសម្រាប់ការពៀភ្នែកបាទយើងមានប្រឡងភ្នែកបាទប្រឡងភ្នែកគឺជាប្រហោងដែលព័ទ្ធជុំវិញដោយឆ្អឹងប្រឡងភ្នែកសម្រាប់ការពៀបាទគឺមានឆ្អឹងប្រឡងភ្នែកសម្រាប់ការពៀតបទល់នឹងការប៉ះទង្គិចខាងក្រៅផ្សេងផ្សេងបាទត្របកភ្នែកមានរោមភ្នែកសម្រាប់ការពៀធូលីបាទហើយប្រពេញទឹកភ្នែកនៅភ្នែកខាងក្រោយត្របកភ្នែកបាទគឺនៅខាងក្រោយត្របកភ្នែកលើមានទួលនីតិធ្វើឲ្យប្រឡងភ្នែកមានភាពសើមអត់សើមជានិច្ចទឹកភ្នែកកើតឡើងពីទឹកអំបិលលីសូសូមនឹងគឺជាប្រូតេអ៊ីនហើយនឹងសារធាតុសរីរាង្គមួយចំនួនផ្សេងទៀតដែលចាញ់ពីភ្នែកស្លេស្ម៍បាទគេថានេះលីសូសូមគឺជាកោសិកាភ្នែកនៅជុំវិញដែលផ្ទុកអង់ស៊ីមរំលាយបាទលីសូសូមគឺប្រភេទអង់ស៊ីមសម្រាប់រំលាយបាទយើងមើលសរីរាង្គចលករនៅក្នុងក្របភ្នែកមានសរីរាង្គសម្រាប់ធ្វើឲ្យក្របភ្នែកមានចលនាដូចនេះខ្លះវាសត្វចង្កងអាចធ្វើចលនាបង្វិលក្របភ្នែកបានដោយសារសាច់ដុំ6បាទគឺមានសាច់ដុំ6សាច់ដុំនីមួយនីមួយទទួលខុសត្រូវចំពោះចលនានិងទិសដៅពិសេសមួយបាទអញ្ចឹងទិសដៅទាំង6យើងអាចកលេចភ្នែកទៅស្ទើរទៅក្របទិសដៅដោយសារមានសាច់ដុំរហូតដល់6ក្នុងការកន្ត្រាក់បាទដើម្បីមើលរូបភាពបានវិមាត3ហើយតម្រូវឲ្យសរសៃប្រសដែលតម្រូវដោយសរសៃប្រសាទលលាក្បាលបាទកន្លែងនេះគឺសរសៃប្រសាទលលាក្បាលជាអ្នកគ្រប់គ្រងបាទយើងមើលសាច់ដុំទាំង6នឹងបើសិនយើងមើលកន្លែងនេះខាងមុខមានរោមភ្នែកហើយក្រពេញទឹកភ្នែកគឺនៅខាងលើកន្លែងនេះបាទអញ្ចឹងបានជាពីយើងហៀទឹកភ្នែកទឹកភ្នែកធ្លាក់ហូរចុះមកក្រោមបាទហើយយើងមានសាច់ដុំមានសាច់ដុំលើបាទ1សាច់ដុំលើកញ្បញ្ចឹក2សាច់ដុំកណ្ដាល3បាទសាច់ដុំចំហៀង4សាច់ដុំក្រោម5សាច់ដុំក្រោមបញ្ឆិត6បាទនៅនឹង6បាទត្រូវហើយហើយយើងមើលកោសិការស់នឹងពលឺនៅលើសត្វប្រេទីននឹងមានអីខ្លះបាទសត្វប្រេទីនគឺកើតពីសត្វកោសិកាខុសៗគ្នាបាទយើងមានកោសិការាងកោនដែលត្រូវការពលឺច្រើនអានឹងគឺរស់ទៅនឹងពលឺច្រើនពលឺខ្លាំងហើយផ្ដល់ឲ្យយើងនៅពលឺច្បាស់ល្អបាទកោសិកាកោនមាន3ប្រភេទទៀតបាទគឺហើយកោសិកានីមួយនីមួយរស់ទៅនឹងជាតិពណ៌ផ្សេងផ្សេងគ្នាហើយពណ៌ដែលរស់ដំបងគឺពណ៌ខៀវពណ៌បៃតងនិងពណ៌ក្រហមគឺរស់ខ្លាំងកោសិកាដំបងគឺកោសិកាដំបងខុសពីកោសិកាកោនគឺរស់ទៅនឹងពន្លឺខ្សោយឬក៏ពន្លឺស្រអាប់ដែលមិនផ្ដល់រូបភាពច្បាស់ទេបាទយើងមើលរូបដ ਿਆ ក្រាមបន្តិចយើងមើលនេះរេទីនបាទហើយយើងមើលត្រង់សរសៃអុបតិកបើយើងពង្រីកវាចាញ់មកគឺយើងឃើញមានកន្លែងនេះចំណុចខ្វាក់យើងដឹងហើយហើយយើងមានអាក់សូនកោសិកាកង់លីយ៉ុងកន្លែងនេះគឺអាក់សូនសម្រាប់ដាក់នាំព័ត៌មានជាអង្ភ្លិចជាណឺរ៉ូនហើយយើងមានសរសៃប្រសាទអុបតិកនៅខាងក្រោមនេះហើយខាងលើគឺមានកោសិកាដំបងដែលយើងដឹងហើយកោសិកាដំបងរស់នៅពន្លឺខ្សោយនិងកោសិកាកោនគឺនៅបាទនៅជាប់គ្នានឹងបាទកោសិកានេះកោសិកាដំបងហើយនេះគឺកោសិកាកោនបាទហើយ
ហើយកោសិកាកូនកោសិកាដំបងហើយកោសិកាទ្វីប៉ូលហើយស្រទាប់កោសិកាកងក្លីយ៉ុងជាដើមគឺនៅពេលដែលចាប់ព័ត៌មានហើយគឺត្រូវនាំព័ត៌មានចូលមកកាន់ណឺរ៉ូននឹងហើយនាំទៅកាន់ខួរក្បាលបាទអូខេយើងបន្តទៅបន្តិចទៀតបាទនៅពេលគឺថានៅពេលប៉ះនឹងនៅពេលពន្លឺប៉ះនឹងកោសិកាកោនបាទកោសិកាកោនឬកោសិកាដំបងនឹងគឺវាបំបែកសម្ព័ន្ធគីមីរវាងជាតិពួរនៅលើស្រទាប់រ៉េទីននឹងនិងប្រូតេអ៊ីនបង្កើតបានជាអង្គភ្លុកប្រសាទអញ្ចឹងក៏វាបង្កើតអង្គភ្លុកប្រសាទតាមលក្ខណៈការបំបែកសម្ព័ន្ធគីមីបាទហើយដឹកនាំទៅកាន់ខួរក្បាលនិងតាមសរសៃប្រសាទអុបតិកបាទទៅកាន់ខួរក្បាលដោយប្រើសរសៃប្រសាទអុបតិកដើម្បីធ្វើការបកប្រែឲ្យទៅជាកំហើញបាទសរសៃប្រសាទអុបតិកគឺកើតពីសរសៃប្រសាទដែលចាញ់ពីកោសិកាកោននិងកោសិកាដំបងរួមគ្នាបាទមនុស្សខ្វាក់មន់មនុស្សខ្វាក់មន់មូលហេតុអីគឺបណ្ដាលមកពីខ្វះវីតាមីន A ដែលមិនអាចមើលឃើញនៅក្នុងពន្លឺខ្សោយនោះទេបាទអញ្ចឹងធ្វើឲ្យកោសិកាដំបងរបស់គាត់នឹងពុំមានយើងហៅថា functional តួនាទីរបស់វានឹងច្បាស់លាស់បាទគឺវាបាត់បង់តួនាទីចាំមើលកំហើញវិញការបកនៅពេលយើងមើលកំហើញទៅគេបកស្រាយថាម៉េចថាកំហើញសខ្មៅនិងពួរគឺកើតឡើងដោយសារតែជាតិពួរនិងវត្តមានវីតាមីន A បាទអញ្ចឹងវីតាមីន A គឺសំខាន់នៅក្នុងរបបកំហើញនឹងការចាប់យកពន្លឺបានដោយអាស្រ័យបានអាស្រ័យដោយកោសិការស់ទៅនឹងពន្លឺលើរ៉េទីននឹងអាចដាល់ចូលទៅខួរក្បាលត្រឹមពន្លឺណាដែលចូលមកក្នុងភ្នែកតែប៉ុណ្ណោះអញ្ចឹងនៅពេលដែលពន្លឺទៅចូលមកគឺរស់ទៅនឹងកោសិកានៅលើស្រទាប់រ៉េទីនហើយបង្កើតបានទៅជាអង្គភ្លុកប្រសាទបញ្ជូនទៅកាន់ខួរក្បាលពន្លឺដែលអត់ចូលក្នុងក្របភ្នែកវាយើងមិនអាចមើលឃើញទេបាទអញ្ចឹងយើងត្រូវដឹងថាអ្វីដែលយើងមើលឃើញនៅខាងមុខយើងនឹងគឺមានរបស់ច្រើនទៀតដែលយើងមើលអត់ឃើញបាទដោយសារអត់មានពន្លឺចាំងចូលភ្នែកយើងបាទដំបងពន្លឺនីមួយនីមួយដាលទៅខួរក្បាលត្រឹមតែបំណែកតូចតូចបាទនៃរូបភាពដែលចាប់បានបាទអញ្ចឹងពន្លឺដែលដាលចូលទៅដែលបញ្ជូនជាអង្គភ្លុកប្រសាទទៅកាន់ខួរក្បាលនឹងគឺជាបំណែកបាទជាបំណែកបន្ទាប់មកខួរក្បាលក៏ផ្គុំផ្នែកតូចៗទាំងអស់នឹងបញ្ចូលគ្នាឲ្យទៅជារូបភាពពេញលេញបាទអញ្ចឹងវាបកប្រែដោយកុំព្យូទ័រអញ្ចឹងបាទនៅពេលដែលកូដផ្ញើទៅគឺផ្ញើជាលក្ខណៈរលកហើយមានលក្ខណៈ10101010010ហើយបកប្រែមកចាញ់ជាអត្តបទចាញ់ជារូបភាពអីអញ្ចឹងកែវភ្នែកក៏ស្រដៀងគ្នាដែរបាទគ្រាន់តែថាព័ត៌មានអង្គភ្លុកប្រសាទហ្នឹងគឺផ្ញើទៅទុចផ្នែកតូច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 ប៉ុន្តែនៅពេលទៅដល់ខួរក្បាលគឺចាប់ផ្ដុំគ្នាបានទៅជារូបភាពមួយអង្គស៊ីលីយេបាទហើយនឹងសរសៃចំណងគឺជួយតម្រូវកែវភ្នែកដើម្បីឲ្យច្បាស់ល្អអញ្ចឹងកែវភ្នែកយើងមើលមិនសូវច្បាស់អញ្ចឹងអង្គស៊ីលីយេហើយនឹងសរសៃចំណងនឹងចាប់ផ្ដើមសរេដើម្បីពន្រីឬក៏បរួមឲ្យពន្លឺចូលតិចចូលច្រើនអីអញ្ចឹងជាដើមបាទតួនាទីរបស់គ្រាប់ភ្នែកគឺការបដូរថាមពលត្រូវធ្វើឡើងលើរ៉េទីនមកព្រោះនៅទីនោះកោសិកាប្រសាទមានរហូតដល់120លានកោសិកាប្រសាទបាទអញ្ចឹងត្រូវការថាមពលច្រើនណាស់កែវភ្នែកឡើងក្រាស់ចំកណ្ដាលហើយគែមជុំវិញស្តើងគឺកែវប៉ោងបាទ
កែវប៉ោងគឺអាចចាប់យកកាំរស្មីពន្លឺដែលរាយប៉ាយហើយពាត់កាំរពន្លឺទាំងនោះឲ្យជួបគ្នានៅត្រង់ចំណុចប្រសពនៃប្រសពគ្នានៃពន្លឺអញ្ចឹងកែវភ្នែកនឹងគឺឡើងប៉ោងនៅចំកណ្ដាលយើងមើលកែវភ្នែកយើងគឺប៉ោងហើយកែមនៅជំនាញស្ដើងដោយសារវាប៉ោងអញ្ចឹងវាអាចទទួលយកពន្លឺបានធំអញ្ចឹងយើងអាចមើលឃើញផ្ទៃខាងមុខរបស់យើងធំបាទហើយការសម្របសម្រួលវិញការតម្រូវបាទការតម្រូវគឺរបស់ភ្នែកគឺមើលជំនាញវត្ថុផ្សេងផ្សេងដែលមានចម្ងាយខុសៗគ្នាឲ្យបានច្បាស់ល្អអញ្ចឹងដើម្បីមើលវត្ថុផ្សេងផ្សេងឲ្យមានដែលមានចម្ងាយខុសគ្នានឹងបានច្បាស់យើងត្រូវតែមានការសម្របតម្រូវបាទអញ្ចឹងដើម្បីបានរូបភាពច្បាស់ល្អយើងចង់មើលវត្ថុចិត្តអង្សិលីយេគឺកន្ត្រាក់រួមតូចសរសៃចំណងប្រែជាធូបាទអញ្ចឹងសរសៃចំណងធូអង្សិលីយេរួមតូចនាំឲ្យភ្នែកឡើងក្រាស់បាទអញ្ចឹងយើងអាចតម្រូវមើលចិត្តបើយើងចង់មើលឆ្ងាយមើលវត្ថុឆ្ងាយគឺអង្សិលីយេបន្ធូសរសៃចំណងឡើងតឹងទាញកែវភ្នែកឲ្យស្ដើងយើងមើលឃើញរូបភាពនៃវត្ថុឆ្ងាយបានច្បាស់បាទបំណិនបែបនេះធ្វើឲ្យភ្នែកមានកម្រាស់ត្រឹមត្រូវអាចមើលឃើញវត្ថុផ្សេងៗស្ថិតនៅក្នុងចម្ងាយខុសៗគ្នានេះហៅថាកម្លាំងសម្រាប់តម្រូវអញ្ចឹងអ្នកខ្លះគាត់ខ្សោយនៅចំណុចនឹងធ្វើឲ្យអ្នកខ្លះមើលឃើញជីវិតប៉ុន្តែអត់មើលឃើញឆ្ងាយអញ្ចឹងជាហេតុដែលយើងចាំបាច់ត្រូវពាក្យវ៉ែនតាបាទបាទអញ្ចឹងមេរៀននឹងសូមស្លេះត្រឹមនេះចុះហើយចាំបន្តនៅភាគក្រោយ